ងាប់អាណាធ្វើឈ្នះបងប្អូនម្ចាស់កំណត់ដេកកំណត់វាដើរទៅហើយហ្នឹងបងប្អូនអញ្ចឹងបានខ្ញុំថាគណៈបកប្រជាជនណាគេថាខ្លាំងខ្ញុំថាអាចអាចកន្លែងណាខ្លាំងនោះអាចចែកណោយអាចណោយនួយនឹងវាចង់បានស្លឹកខ្នោតដើម្បីប្រយោជន៍ផ្ទាល់ខ្លួនវានឹងខ្លាំងអីមនុស្សស្អប់បំផុតអាការបោកប្រាស់ហាចែកថាណោយប៉ុនក្នុងចិត្តដើម្បីស្លឹកខ្នោតដើម្បីប្រយោជន៍ផ្ទាល់ខ្លួនងប់ហ៎តាប្រជាប្រដ្ឋដឹងថានឹងមិនណោយទេណាកដោខ្លែងខ្លាយទេណាគេឲ្យទឹកអប់ម្ដងអូស្មានតែទឹកអប់ម៉ាក់ខ្លាយអលណាយកទៅផ្ទះដល់ពេលទៅឆាយចែកទឹកអប់ខ្លែងខ្លាយជេរមរាយឲ្យមកស្មានតែអំណោយស្មានអំណោយគឺឲ្យដែលហៅថាឲ្យគឺចិត្តឲ្យតែនេះមិនឲ្យណានុយស្ទូចកសាងផ្លូវថ្នល់កសាងសាលារៀនកសាងអភិវឌ្ឍប្រទេសខ្ញុំថាអភិវឌ្ឍឲ្យទៅអស់លុយទៅឲ្យទៅអស់លុយបើថាលុយ1លានកសាងអស់1លានកំពុកលួយងាប់ប្រាក់ខែនាយករដ្ឋមន្ត្រីមិនបាន2000ផងឲ្យតាទៅក្លោម្ដងកន្លះម៉ឺនទៅ50000 20000 30000បានលុយមកពីណាបើមិនលុយពុកលួយងាប់មានកន្លែងណាខ្លាំងបើសមាជិករបស់គណៈបកប្រជាជនវិញមន្ត្រីធំធំហ្នឹងអង្គរបាលក៏ដោយនេះមកស្លៀកពាក់ស៊ីវិលមកតាមដានស្អីនេះសិតតែបានតំណែងបានតួនាទីណាអានឹងទាត់ទិញតាបងប្អូនទាត់ទិញតាមិនទាត់ទឹកចិត្តអីណាទាត់ទិញអញ្ចឹងបាក់ទាត់រត់ជុយតម្លៃអារត់លឿនជុយតម្លៃអាអញ្ចឹងទាត់ទឹកចិត្តតាបងប្អូនគឺថាវាស្គាល់គោលដៅរបស់វាច្បាស់ណាបើកន្លែងហ្នឹងវាត្រូវលូនលូនវាត្រូវក្រាបក្រាបវារស់នៅមួយមេវាហ្នឹងណាវាត្រូវលូនលូនវាត្រូវក្រាបក្រាបវាធ្វើឲ្យដឹងប៉ិនគោលដៅវាចោលទេណាយើងយកបេះដូងមកវាបានហើយហ្នឹងមកអាទាត់ជួលរបៀបរៀបហ្នឹងបងប្អូនងាប់ហើយវាទៅផ្ទះវាវិញវាមិនដាច់និយាយរឿងជាតិទេអាទាត់ជួលហ្នឹងវាដូរខាវមកអញ្ចឹងមកតាមមកដានអីហ្នឹងបងប្អូនវាចង់បានអំណាចទេវាមិនមែនស្រឡាញ់ជាតិទេហើយវាក៏មិនស្រឡាញ់គណៈបកវាដែរវាស្រឡាញ់ខ្លួនវាទេវាគិតដល់ខ្លួនវាទេណែអាគិតដល់ខ្លួនវាអញ្ចឹងបងប្អូនអាណាឲ្យរៀងខាន់បើជាងវាទៅបានហើយទឹកចិត្តក៏មិនគួរឲ្យគោរពហើយក៏ទឹកចិត្តវាមិនស្វិតស្វាញដែរបងប្អូនណាមន្ត្រីធំធំខាងលើរបស់គណៈបកប្រជាជនណាប្រហែលគេនិយាយពីបករបស់គេខ្លះមិនដឹងប៉ិនមន្ត្រីថ្នាក់កដាលមកបងប្អូនខ្ញុំជួបច្រើនណាស់សត្វតកាន់ស្រុកសត្វតកាន់ឃុំណាគេខាងក្រមការងារស្រុកក្រមការងារឃុំរបស់គេចាត់ទុកថាជាអ្នករកស្លឹកស្នោធំឲ្យគណៈបកប្រជាជនហ្នឹងប៉ុន្តែនៅកន្លែងធ្វើការងាររបស់វានិយាយតែរឿងស្រីនិយាយតែរឿងលុយនិយាយតែរឿងតំណែងវាអត់មាននិយាយរឿងជាតិផងហ្នឹងងាប់អត់មាននិយាយបាក់វាផងហ្នឹងទាត់របៀបហ្នឹងហ្នឹងរឿងអីមិនរៃបាយចាអញមើលឃើញកាឡាហ្នឹងតាំងពីអញចេញពីសំរៀងស៊ីអញថាទាត់គេជួលហ្នឹងណាទៅវាយឈ្នះទាត់ទឹកចិត្តអាម៉េចទៅរួចសំពន់ណាមើលមកអញណាមិនអញមកបោកគាត់ទេណាគាត់ភ័យខ្លាចតែអញងាប់ចោលគាត់អញឈប់ធ្វើផងអារម្មណ៍របស់គាត់អញ្ចឹងឲ្យតែទិញអាម៉េចទិញមិនបានទេដល់ពេលគណៈបកសង្គ្រោះជាតិវិញអញថាស៊ីផុយអនុយ៉ាប់ជាងគណៈបកប្រជាជនមួយលានដងពឹងលើអីបងប្អូនពឹងលើការឈឺចាប់របស់ប្រជាពលរដ្ឋដែលមិនអាចរស់នៅជាមួយនឹងការដឹកនាំរបស់គណៈបកប្រជាជនបានពឹងទៅនឹងអត់មានអីទេណាគណៈបកសង្គ្រោះជាតិអត់មានអីទេណាអំណោយគ្មានចែកគេអត់ទេណាស
្យាខ្ចល់សន្យាខ្ចល់ពឹងលើអីពឹងលើការឈឺចាប់របស់ប្រជាពលរដ្ឋដែលរស់នៅក្នុងសង្គមនឹងអត់បានពឹងតែប៉ុណ្ណឹងថាអូស៊ីផុយគណៈបកមានគណៈបកប្រជាជនមានអំណោយមានអីឲ្យផងអញមិនខ្លាចចុះអាសង្គ្រោះជាតិអញមិនខ្លាចទេអត់មានអីទេផងចុះអញវិញងាប់អំណោយដឹកទាំងឡានទាំងឡានមករាល់ថ្ងៃនេះយកមកចែករាល់ថ្ងៃនេះរាល់ថ្ងៃពួកចែកអំណោយនឹងអញណោយឲ្យដល់ដៃអត់មានសន្យាទេឲ្យដល់ដៃគណៈបកប្រជាជនឲ្យដល់ដៃដែរប៉ុន្តែមិនមែនអំណោយទេនុយនុយមិនណោយមើលតែចិត្តនុយទី2បើទោះបីជាអំណោយប្រពុតលោកសំដែងថាអាអំណោយដែលចាត់ទុកជាអមិសទានខ្លាំងឯងធម្មទានបាទថាគតធម្មទានតថាគតចែកធម្មទានខ្លាំងណាស់ឈ្នះអស់ទានទាំងពួងសំពន់ដឹកទាំងឡានទាំងឡានមកចែករាល់ថ្ងៃចែករាល់ថ្ងៃចែកតាមវេទិកាផងចែកតាមរដ្ឋយោផងហើយឯងថាខំវាសនាសំពន់បានតែនិយាយឲ្យថាចោះហើយថាចោះហើយមិនមានការពិតប្រពុតលោកសំដែងថាធម្មទានឈ្នះអស់ទានទាំងពួងទានណាហ្នឹងទានណាណាទានឲ្យមនុស្សចេះណាបងប្អូនមើលតែគណៈបកពីរហ្នឹងកុំមើលអាគណៈបកតូចតូចទៀតវាមិនឈ្នះយើងទេមិនមើលទេមើលតែពីរហ្នឹងណាក់បកជាជនណាក់បកជាជនហើយនឹងគណៈបកសង្គ្រប់ជាតិគណៈបកបង្កើតគ្រោះឲ្យជាតិអាគណៈបកហ្នឹងមើលតែពីរហ្នឹងគណៈបកប្រជាជនគ្នាច្រើនក៏ពិតមែនប៉ុន្តែសត្វទទួលទិញអាងអីអាងចែកណោយប្រជាពលរដ្ឋមិនយល់ថានឹងណោយប៉ិនមើលឲ្យជ្រៅអានឹងណុយចាំមើលដល់ប្រជាពលរដ្ឋដឹងប៉ិនឧទាហរណ៍បើអំណោយមែនអំណោយមែនកុំឈ្នះអញប្រពុតលោកថាធម្មទានប្រសើរថ្លៃថ្លាជាងអញចែករាល់ថ្ងៃឲ្យដល់ដៃឲ្យដល់ដៃអត់មានប្រដាក់ដោយសង្គ្រោះជាតិទេគណៈបកប្រជាជនអញមិនទៅខ្លាចផងមានអំណោយជាក់ស្ដែងចុះអាសង្គ្រោះជាតិវាគ្រាន់តែសន្យាហ្នឹងអញចែកដល់ដៃរាល់ថ្ងៃឲ្យគិតយ៉ាងណាមើលហេបានថាហើយថាទៅហើយថាទៅហើយមើងងាយសភាពការហ្នឹងហើយដឹងឆេះទៀះរាល់ដងហេតុអីបានឆេះទៀះមើងងាយសភាពការអុចធូកខ្សែនួចហើយចូលឆ្នាំអុចធូកខ្សែនួចហើយដើរលេងទៅលេងបាត់មើងងាយថាម៉េចអូយកូនធូកទូចមួយវាមិនឆេះទេឆេះបាត់ទៀះហ្នឹងកើតពីអីហ្នឹងកើតពីការមើងងាយអូសម្ព័ន្ធឲ្យវានិយាយដល់មើងងាយកតិចភ្លើងហ្នឹងហើយមើងងាយកតិចភ្លើងហើយមើលតបសម្ព័ន្ធមួយមួយមើលអាក្លះអត់យល់បងប្អូននឹងថាម៉េចគាត់ស្គាល់ខ្ញុំគាត់និយាយថាអូយគេនិយាយប្រាប់ខ្ញុំថាអូយខំវាសនាឥឡូវផ្លាក់របស់វាលោកច្រើនមិនទៅតាមផ្លូវទៅកន្លែងណាក៏ឃើញតែផ្លាក់ខំវាសនាដែរដល់ពេលអ្នកដែលត្រូវបានគេនិយាយប្រាប់ក៏តបទៅវិញថាម៉េចខំវាសនាលុយវាច្រើនចង្វាត់ហ្នឹងអញស្គាល់វាយូរហើយដូច្នេះលើកផ្លាក់បើប៉ុណ្ណឹងវាមានអស់លុយប្រមាណវាទៅជាឯងលើកបាជាបរដ្ឋនៅតាមលមូលមូលដ្ឋាននោះលើកឡើងលមាសស្បែងខ្ញុំថាហែងអត់ទាំងស្គាល់សត្រូវផងហែងប្រយុទ្ធមួយសត្រូវមិនទៅអាក្លះគណៈបកប្រជាជននឹងនិយាយថាម៉េចអឺខំវាសនាសពថ្ងៃនោះអានោះគេនៅព្រើគេចេះតែឲ្យនិយាយទៅដល់ថ្ងៃគេឈប់ព្រើគេលែងឲ្យនិយាយហើយខ្ញុំថាហែងសត្វអត់ស្គាល់សត្រូវនោះស្គាល់សត្រូវស្គាល់ខ្លួនឯងប្រយុទ្ធ100ដងឈ្នះ100ដងហែងអត់ស្គាល់ស្គាល់សត្រូវផងអញធ្វើប្រឆាំងជាមួយគណៈបកប្រជាជនពេញដំណឹងអើវាមកនិយាយថាខំវាសនាសពថ្ងៃគេប្រើតាហើយមិនមែនគណៈបកសង្គ្រោះជាតិថាគណៈបកប្រជាជនថាខ្ញុំថាឲ្យអត់ទាំងស្គាល់សត្រូវផងហើយចាំមើលបំរត់ចោលស្រុករត់សារោងទាំងអស់នេះអាចាញ់អញទាំងអស់ហើយចាំមើលអញមិនមកធ្វើដើម្បីខ្លួនអញណាហ
យន្តការ8ចំណុចជាផលប្រយោជន៍របស់យើងទាំងអស់គ្នាចលនារបស់យើងគឺជាចលនាមហាជនចលនារបស់ជនរងគ្រោះតម្ដើមភាពជាម្ចាស់ដែលរដ្ឋាភិបាលប្លន់យកទៅវាបាត់ភាពជាម្ចាស់ឥឡូវនេះទៅជាចលនាមហាជនចលនារបស់ប្រជាពលរដ្ឋក្នុងការតម្ដើមភាពជាម្ចាស់ត្រឡប់យកមកវិញដាក់យន្តការ8ចំណុចយើងបានភាពជាម្ចាស់ជួយគ្នាមួយដៃមួយជើងមិនក្រទេ500 1000 2000ទៅតាមលទ្ធភាពលើកដាក់តាមកម្លាំងកូនក្នុងដំណើរឈ្មោះទៅរកគោលដៅរបស់យើងគឺដាក់យន្តការ8ចំណុចហើយចាំមើលតារាសយល់អញនៅពីក្រោយរាសទេនោះមិនដឹកនាំមុខដោយខំវាសនាទេនោះអាដឹកនាំមុខហ្នឹងនាំមុខដោយមនោគមវិជ្ជាខំវាសនាប៉ុន្តែដល់ពេលទៅលើកផ្លាស់អញមិនដែលដឹកនាំណាគាត់លើកខ្លួនគាត់ណាគាត់លើកឲ្យគាត់ក្នុងចិត្តគាត់គាត់យល់ថាគាត់ត្រូវធ្វើអីដឹកនាំមុខដោយមនោគមវិជ្ជាចេញពីខំវាសនាតែខំវាសនាមិនបានដើរលើកផ្លាស់ទេអាធ្វើហើយភ្លើនណាហើយសំចាញ់ណាអាចាញ់អញធ្វើតើតាកើតអច្ឆរិយៈមួយនៅលើទឹកដីសវណ្ណភូមិដែលគេថាខ្មែរតើតើឲ្យលុយវាបាត់ធ្វើនយោបាយកើតអាសាសមួយនឹងអញធ្វើតើកើតអច្ឆរិយៈនៅក្នុងស្រុកនឹងតើតាបានដូចហ្វីលីពីនអញ្ចឹងហ្វីលីពីនមេដឹកនាំគេហៅមាត់ដាច់អាជាប់ឆ្នោតថ្មីនេះគេថាមេដឹកនាំមាត់ដាច់ពិភពលោកផ្អើលបងប្អូនថាយីអាប្រជាប្រដ្ឋហ្វីលីពីនវាឈួតអីវាទៅបោះឆ្នោតឲ្យមេដឹកនាំមាត់ដាច់អញ្ចឹងបងប្អូនណាគ្រឿងញៀនណាគ្រឿងញៀនថាដឹងពីជំនាន់ណាមកទេប្រធានាធិបតីហ្វីលីពីនណាម៉ាណាត់6ឆ្នាំម៉ាណាត់ឲ្យឈរតាម៉ាណាត់ទេម៉ាណាត់6ឆ្នាំដោដោដល់ប្រធានាធិបតីថ្មីហ្នឹងទី16បងប្អូនដឹងគាត់ស្គិញប៉ណ្ណាបងប្អូនគាត់ស្គិញគាត់ស្គិញថាអាប្រធានាធិបតីមុនហ្នឹងភារវកម្មនេះមួយហើយនឹងអាគ្រឿងញៀននេះ2យីវាធ្វើមិនបាត់តតសោះហេតុអីបានវាធ្វើមិនបាត់សោះគាត់វាស្គិញបងប្អូនអើយប្រកាសឡើងមកភ្លាមគាត់ស្គិញយូរហើយអាភារវកម្មវាមិនទៅសោះអាគ្រឿងញៀនវាមិនទៅសោះហេតុអីបានវាមិនទៅវាបានដោយព្រះអង្គឯណាគេទេសនាគេថាអើយយើងត្រូវសម្របសម្រួលយើងត្រូវបានតាសម្របសម្រួលចឹងមកកាន់ការងារប្រទេសជាតិដល់ពេលចឹងវាមានហ៊ានថាឲ្យប្រជាពលរដ្ឋមានហ៊ានធ្វើខ្លាំងឯណាវាខ្លាចបាត់ស្លឹកឆ្នោតវាខ្លាចបាត់ការគ្រប់គ្រងវានោះ6 10ប្រធានាធិបតីមក5 10ប្រធានាធិបតីមុនអត់កើតទាំងអស់បានអាក្រួយនឹងមកគាត់ថាមកចេះអញដឹងមកហើយអញត្រៀមក្នុងការធ្លាក់តំណែងរួចស្រេចអញត្រៀមក្នុងការធ្លាក់តំណែងរួចស្រេចអញធ្វើតាមការយល់អញគ្មានរវល់នឹងការយល់របស់ណាទេអញយល់ថាម៉េចអញធ្វើចឹងអញស្គិញយូរហើយអាឡើងមកវាមិនព្រមប្រកាសអាគ្រឿងញៀនតោះសោះហ្នឹងអញទៅយូរហើយបងប្អូនណាឡើងមកមួយអាទិត្យណាដូចស្លាប់អស់ប្រហែលនេះជិត100នាក់ហើយមួយអាទិត្យនិយាយពីឥឡូវនិយាយពីតម្រងកតុយគ្នាមកសារភាពហ្មងមកសារភាពហ្មងជាក់ស្ដែងគាត់ថាកុំមកចេះអាបរទេសកុំមកចេះហែងឲ្យប្រើទ្រឹស្ដីអញ្ចេះឲ្យប្រើទ្រឹស្ដីអញ្ចោះមានតែអញស្រុកអញមិនអញដឹងថាត្រូវធ្វើម៉េចដល់វាធំកតុយអញដឹងស្រុកអញបើព្រើមិនស្រួលវាអត់ធំកតុយទេស្រុកអញក៏អញ្ចឹងអញស្លាប់អស់ប្រហែលនេះទៅបងប្អូនអើយអាអ្នកជក់គ្រឿងញៀនវាមកដល់បងប្អូនតំងជួគ្នាមកមកតំងជួគ្នាអាជក់គ្រឿងញៀនដូចយើងសំងាយជក់ដល់ភូមិដល់ស្រុកចឹងខ្ញុំឃើញមហាសែនស្គិញខ្ញុំថារដ្ឋាភិបាលវាងាប់ទៅណាស់អស់ហើយហាបានវាបដោយឲ្យជក់អញ្ចឹងហេតុអីបានបដោយឲ្យប្រជាប្រដ្ឋផឹកស្រាយ៉ាងហ្នឹងផឹកឡើងវិញមនុស្សអស់ហើយមិនបានចាក់កតុយលេខឡើងមានយួនអស់អញ្ចឹងវាខ្លាចស្អីវាបានវាមិនហ៊ាននិយាយសោះនេះតាំងអារ
ធានអ្នកទៅដៃហ្វីលីពីនថាម៉េចដែរដាច់ខាតហាមមិនឲ្យផឹកគ្រឿងស្រវឹងនៅទីសាធារណៈហើយគាត់និយាយទីសាធារណៈកន្លែងណាខ្លះកន្លែងណាខ្លះទីសាធារណៈនឹងចាប់រាប់ពីដឿងហែមក្រោយផ្ទះឡើងទៅឲ្យតែចេញផុតផ្ទះនឹងគឺទីសាធារណៈហ្មងអត់ឲ្យផឹកដាច់ខាតនៅទីសាធារណៈគឺត្រូវតែផឹកក្នុងផ្ទះហើយបាត់គ្រឿងស្រវឹងបាត់ស្រវឹងអស់អាលេងចាំចេញមកក្រៅផ្ទះគេពិសោធន៍រកគ្រឿងស្រវឹងក្នុងមាត់ហើយទៀតបើអ្នកណាគ្មានផ្ទះសម្រាប់ផឹកទេកុំផឹកទេហ្មងបាច់ផឹកទេហើយបើគ្មានផ្ទះគ្មានអីចឹងមិនប្រឹងរស់ស៊ីឲ្យមានផ្ទះបាច់ផឹកទេហ្អែងបាច់ខ្ចីផឹកទេហ្អែងអងងាប់ស្លាប់តោះចឹងគាត់ថាគាត់ត្រៀមក្នុងការធ្លាក់តំណែងរួចហើយអាយុ71ហើយបងប្អូនធ្វើបដិវត្តន៍ថាមហាសែនធ្វើអង្គុយសម្ភាសមួយអ្នកកសែតបងប្អូនបើសំយ៉ាងស៊ីផងអូគេក្បាត់កោហើយនឹងអាវធំរបស់គេហើយកំរងការជូនការមែន1ឯ2 3បើទៅស្រុកណាហ្នឹងគេរកផ្កាស្រស់ម្បានគេធ្វើផ្កាជော်យកដាក់ពេញកកគេគេស្រឡាញ់ប្រធានាធិបតីហ្វីលីពីនសម្ភាសមួយអ្នកកសែតពាក់អាវយឺតពាក់អាវកបោយធម្មតាដាក់ជើងលើតុកហើយមកមកអានេះកសែតជាតិអន្តរជាតិហើយមកអញចង់ប្រាប់ថាម៉េចថាប្រធានាធិបតីវាមិនអាចទេដោយគេដោយឯងចឹងណាវាគ្មានអីណាតើពាក់អាវធំឯណាទេអញចង់ប្រាប់ប្រជាពលរដ្ឋថាកុំអោយគោរពប្រធានាធិបតីរហូតដល់ថាលែងគោរពធំអាយុចាស់ហើយនឹងគុណធម៌គឺគោរពគេឲ្យតែបានធ្វើប្រធានាធិបតីថោកទាបមិនក៏ចេះតែគោរពដល់ពេលអញ្ចឹងគាត់ដាក់ជើងលើតុកហ្មងអានេះក៏ស្វែងនិយាយពីវារិះគន់គាត់ថាម៉េចទេគាត់ថាឡើយនិយាយចេះចោះមិនចុះពីអញហ្មងណាមិនមកជួបអញអ្នកកសែតមិនមកជួបអញមិនចុះពីអញហ្មងអញគិតទៅធ្វើអីធ្វើនឹងហ្មងខាតអីបានអញ្ចឹងបងប្អូនក្តៅយូរហើយក្តៅយូរហើយ